ពាក្យទី1នេះគឺជារូបប្រាសាទអង្គរវត្តអ្នកនរគ្នាទាំងហើយហើយបើសិនជាចូលចិត្តកុំភ្លេចជួយ like អ្នកមួយជួយ comment នៅខាងក្រោមផងហើយបើសិនជាអ្នកមកថ្មីមិនទាន់បានចុចប៊ូតុង subscribe ទេកុំភ្លេចចុចឲ្យហើយមកដាក់រូបកណ្ដឹងផងអ្នកនរគ្នាទាំងហើយឥឡូវខ្ញុំអត់ទាន់ skip ខ្ញុំចង់មើលបន្តិចសិនទៅហ្នឹងហើយសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាយើងធ្វើត្រឡប់មកវិញទៀតហើយនៅក្នុង channel Like Cake អូខេវគ្គនេះយើងនឹងមានហ្គេមខ្មែរមួយទៀតហើយគឺហ្គេមនេះគឺមានឈ្មោះថាអាស្វាគឺជាហ្គេមខ្មែរមួយដែលត្រូវអាចធ្វើការ download បាននៅក្នុង Play Store ហើយបើតាខ្ញុំគិតមើលទៅហ្គេមនេះប្រហែលជាចេញរៀងយូរដែរអ្នកនរគ្នាហ្នឹងហើយប៉ុន្តែថ្មីសម្រាប់ខ្ញុំហ្នឹងហើយអូខេហើយនិយាយចំគឺវាប្លែកទៀតហើយអញ្ចឹងខ្ញុំនឹងបើកកកកាយហ្គេមខ្មែរជាច្រើនប៉ុន្តែអ្វីដែលខ្ញុំអាចធ្វើបានគឺថាខ្ញុំរោបានខ្ញុំនឹងមហាជនអញ្ចឹងគឺខ្ញុំអត់ផ្លេចទេហ្នឹងហើយអ្នកនរគ្នាក៏បានគ្រប់គ្រងខ្ញុំដែរតើតើជាមួយនឹងបង្ហាញជូនអំពីហ្គេមខ្មែរផងដែរហ្នឹងហើយអូខេតោះយើងចាប់ផ្ដើមលេងទាំងអស់គ្នាយើងចូលកន្លែង story តាមពិតទៅអមីអសរខ្មែរអ្នកនរគ្នាខ្ញុំស្ដាយដែរអ្នកផលិតអមីអសរខ្មែរគឺអាកន្លែងនេះដូចជាអានេះយើងអាចនិយាយបានថាទីតាំងសេសេងឬក៏ហៅថា map ហ្នឹងហើយអូខេគឺយើងអាចបើកអានេះបានមួយហើយអញ្ចឹងតោះយើងលេងតែម្ដងអាមួយហ្នឹងអាឆ្វេងហ្នឹងគឺទី1ហើយអានេះគឺជាការចាប់ផ្ដើមដំបូងដែរទេនឹងខ្ញុំអត់ចេះលេងទេអញ្ចឹងបើសិនជាមានកំហុសខុសឆ្គងសូមអធិស្ឋានផងតោះ let's go លេខ1អានេះគឺទៅវគ្គទី1អានេះគឺជារូបប្រាសាទអង្គរវត្តអ្នកនរគ្នាទាំងហើយហើយបើសិនជាចូលចិត្តកុំភ្លេចជួយ like អ្នកមួយជួយ comment នៅខាងក្រោមផងហើយបើសិនជាអ្នកមកថ្មីមិនទាន់បានចុចប៊ូតុង subscribe ទេកុំភ្លេចចុចឲ្យហើយមកដាក់រូបកណ្ដឹងផងអ្នកនរគ្នាទាំងហើយឥឡូវខ្ញុំអត់ទាន់ skip ខ្ញុំចង់មើលបន្តិចសិនទៅហ្នឹងហើយគឺវាដាក់ចឹងថាដាក់លក្ខណៈឲ្យយើងអានអសរដែរនឹងប៉ុន្តែអង់គ្លេសខ្ញុំអត់សូវប៉ិននិយាយចំគឺពិបាកមែនទេហ្នឹងហើយអូខេឥឡូវយើងមិន skip យើងចាំមើលបន្តិចសិនហ្នឹងហើយព្រោះអត់ដែរបានមើលដែរអូខេយើងស្ដាប់ play កំដរអារម្មណ៍សិននោះដោយសារតែមានអ្នកសំណងពោខ្ញុំលេងលក្ខណៈបេថុនរ៉ូយ៉ាល់តាមធម្មតាបេថុនរ៉ូយ៉ាល់មិនប្រើអ៊ីនធឺណិតអញ្ចឹងឲ្យផ្ទះខ្ញុំអ៊ីនធឺណិតពិបាកប្រើហើយអ្នកនរគ្នាពិបាកមែនទេអញ្ចឹងបើសិនជាខ្ញុំចង់លេងតើខ្ញុំនៅក្រៅផ្ទះនៅរីឆ្ងាយផ្ទះឬក៏នៅវាលអីចឹងគឺអ៊ីនធឺណិតវាខំដាល់តែបើខ្ញុំនៅក្នុងផ្ទះអីចឹងអ៊ីនធឺណិតពិបាកមែនទែនហ្មងអ្នកនរគ្នាអត់ដូចខ្ញុំនៅកន្លែងធ្វើការខ្ញុំទេបើនៅកន្លែងធ្វើការខ្ញុំអ៊ីនធឺណិតនិយាយទៅមកស្រួលលេងអញ្ចឹងវាអត់បញ្ហាមកអាចថាលេងបានគួសមអញ្ចឹងអូខេតោះយើងទៅតែម្ដងអូខេតើការលេងមិនអ្នកនរគ្នាចាំមើលទាំងអស់គ្នាទៅអូខេគឺលោតអញ្ចឹងលោតយកអាឡាក់អញ្ចឹងបើសិនជាយើងលោតធ្វើម៉េចកុំអោយលោតផ្លោះខុសកន្លែងអាហ្នឹងវាអាចនឹងលោតផ្លោះវាអាចនឹងលោតផ្លោះខុសកន្លែងអ្នកនរគ្នាអូខេឥឡូវយើងយកដែលត្បូងមួយមកអូខេហ្នឹងឥឡូវយើងឈ្នះមកវាអីតែយើងបានតែប្រមាណ646ត្បូងអីមែនទេអាហ្នឹងប្រហែលជាបន្ទុកទៅដឹងអីណាតោះតោះមិនសារទៀតអានេះប្រហែលជាងាយទេអ្នកនរគ្នាហ្នឹងហើយងាយទេហ្គេមមួយនេះតែយើងអូចង់តឹងចេះមកតាទៅទៀតរបាក់អាចរបាក់មិនរបាក់ថងថាធ្វើម៉េចយើងជន់អាហ្នឹងឲ្យបានឲ្យគ្រប់ឲ្យអស់ហើយបើសិនជាយើងជន់ខុសប្លង់តាណាតានេះគឺថារបាក់អាចនឹងថាចាញ់តម្រងបាទរៀងរបាក់បន្តិចឃើញទេប៉ុន្តែយ៉ាងណាក៏អាចមានដំណោះស្រាយដែរវាអត់ជាបញ្ហាទេប៉ណ្ណេះហ្នឹងហើយវាដើរផ្លូវតល់វាអានេះវាអត់តល់ទេវាអាចថាទៅរួចទៅមុខទៀតចឹងអូខេអានេះគាត់ថាល្វេ1ល្វេ2វាអញ្ចឹងហើយអ្នកនរគ្នាចាំមើលទៅទៀតនេះដាក់ទៅមកពិបាកហើយអូខេសៀលឹកមួយមកអានេះយើងអូម្នេះមកអូម្នេះមួយមកឆ្វេងវិញទៅមុខបន្តិចអូខេស៊ីបានទៀតបាទហ្នឹងហើយសួរលេងមែនទែនដំបូងសួរលេងយើងមើលទៅទៀតឥឡូវយើងឆ្លងដល់ល្វេ5ឥឡូវហ្នឹងហើយបាទអូខេ
តាមពិតគេឲ្យយើងនឹងលេងឲ្យលឿនតាមមើលអូខេម្នាក់វិញមកចប់ហើយសៀកកៅរបស់នេះគេចាញ់បាត់ហ៎អញ្ចឹងខុសទៅនឹងបាត់តោសាក់ដើមម្នាក់មកសៀកនេះមួយតាវិញអានេះរូបកន្លែងសៀកឃើញអ្នកនរនេះបើសិនតែយើងហក់ចូលកន្លែងត្បូងភ្លើងគឺថាចាញ់តែម្ដងម្នាក់វិញមកអត់ទេសៀកកៅសៀកកៅអ្នកនរនេះប្រហែលជាមានវិធីផ្សេងទៀតមិនមកដល់នេះចាញ់បាត់ហ៎ចាញ់មកដល់អានតោះយើងស្វែងយល់បន្តិចយើងលេងដំបងមកបាក់បន្តិចអូខេចាំមើលចាំមើលគិតឲ្យម៉េចមកមុខតិចមកសៀននេះទៀតមកដែរលេងម្នាក់វិញមកអូខេរត់នៅឃើញហើយបានហើយហ្នឹងម្នាក់វិញមកហើយអូសម្នាក់មកហ្នឹងឃើញស៊ីបានបាទហ្នឹងគឺយើងឈ្នះហើយឃើញអូអញ្ចឹងគឺថាវាមិនស្រួលទេវាស្រួលតែដបងតែតែទៀតពិបាកទៅពិបាកទៅលវេកាន់តែធំអានេះខ្ញុំឆ្លងដល់លវេ5ហើយតោះទៅមុខទៀតអូខេអានេះវារឿងស្មុកស្មានតិចអ្នកនរគ្នាមកមុខបន្តិចវិញអញ្ចឹងមកខាងនេះវិញមកយើងមើលស្ថានភាពសិនបាទបើអាចស៊ីបានចាំស៊ីបាទមកនេះវិញមកចប់ហើយអញ្ចឹងមកខ្ញុំឆ្លងនេះមកអូខេមកនេះវិញអូខេអត់អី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 ទេណាមកនេះវិញមកនេះគេឈ្នះទៀតបាទហ្នឹងហើយហ្គេមនេះតើយើងថាយើងប្រើបញ្ញាហ្នឹងហើយលក្ខណៈយើងប្រើបញ្ញាអញ្ចឹងបើសិនជាអ្នកលេងដំបងរៀងពិបាកតិចយូរទៅពិបាកទៅបាក់ទៅហើយអូខេតោះទៅពាក់ទៀតទៅអាយ៉ាមកចេះនេះមានផ្លោះទៅហ្នឹងផ្លោះទៅហ្នឹងហើយយើងមកមុខបន្តិចវិញសៀននេះវិញអូខេអូអានេះដំណក់ស្រ ாய் គឺថាស្រួលមែនទេអូខេម្នាក់វិញមកមកមុខតិចណែអូខេរកកន្លែង flow គឺថាច្រកចេញភ្លាមៗមកអ្នកនរនេះហ្នឹងហើយឥឡូវយើងឆ្លងដល់ level 7ឥឡូវយើងអាចនឹងចូល level 8អាហ្នឹងបើតាមខ្ញុំគិតមើលប្រហែលជាឲ្យយើងលេងរៀងលឿនបន្តិចហើយបើយើងលេងរៀងយូរអាចចំណុចដែលគេឲ្យបន្ទុកនេះរៀងតិចដែរអានេះមិនវិញនេះខ្ញុំឡើយនិយាយអត់ភ្លេចគិតហ្នឹងពិបាកឡើយចាញ់តែឡើយបាទនេះវិញមកម៉េចម៉េចវិញមកអូស៊ីងាយសុតណាសៀរបាក់ហ្នឹងអត់នេះស្រួលមែនទេអូខេទៀតបាត់អូខេណងឥឡូវយើងចូលដល់ level 9ហើយបាទអូខេចាំមើលមួយវិញនេះឥឡូវយើងតាមដំណើរបន្តិចសិនបន្ទាប់មកទៀតអ្នកទាំងអស់គ្នាតាណៃខ្ញុំមកខាងនេះវិញមកចាំមកខាងនេះវិញមកអឺចប់បាត់ហើយអត់អីទេមកខាងនេះវិញមកអូខេអឺចាញ់អូខោបច្ចេកទេសបាត់ហើយមើលសដាមធ្លាក់វឹបអូខេចាំមើលសិនខាងណានេះខ្ញុំពិបាកដែរនឹងអត់សូវឆ្លាតម៉ាអ្នកនរអស់នេះមកនេះវិញមកចឹងតាមតាតិចសិនមកនេះវិញអូលេងចាក់កើតទេអូខេឆ្លងមកនេះវិញមកចឹងឆ្លងមកក្រោយកើតអត់កើតប៉ុណ្ណឹងអញ្ចឹងតើមិនរួចចាញ់ទេនេះមានអីទៀតចាញ់ទៀតហ្នឹងអើយដល់កមកអូខេឥឡូវយើងម្ដងទៀតទៅមើលខ្ញុំចង់វល់ហើយមើលតើខាងណានេះអាហ្នឹងតើយើងប្រើបញ្ញាបន្តិចដែរហ្នឹងតែយើងឆ្លងខុសគឺចាញ់តម្រងបាទ
មកខាងនេះវិញមកចឹងតាមដំណើរសិនម្នេះវិញមកហេតុតំណោះវិញតំណោះអត់បានទេបងប្អូនតែក្រោយកើតដល់ពេលមកដល់នេះវាមានអីទៀតនេះចប់ជាថាពូហើយអីមកវគ្គនេះខ្ញុំឆ្លោករួចមែនហ្នឹងមើលម្ដងទៀតនោះប្រូយ៉ាប់ម្លេះយើងកុំលេងដែរដែរបាទអូសម្នេះវិញមកតំណេះវិញអូខេតាមពិតគេឲ្យស៊ីស្រួលបួលសោះអត់ទៀតអឺមិនចឹងខ្ញុំអត់យល់ទេអត់យល់ទេបងប្អូននេះមើលម្ដងទៀតមើលមួយអាហ្នឹងឲ្យយើងឆ្លងម្នេះមួយបន្ទាប់មកទៀតឆ្លងម្នេះទៀតចឹងម្នេះវិញម្នេះវិញហើយម្នេះវិញឆ្លងម្នេះវិញម្នេះវិញអូអញ្ចឹងសោះអើយអញ្ចឹងខុសផ្លូវតែបន្តិចអីគឺថាតែមុខរួចទេហ្នឹងហើយអញ្ចឹងពិបាកដែរហើយបន្ទុកបើហើយជិះវាអាចដកតាមហ្នឹងហើយវាដឹងបញ្ញាជេរគេមិនមិនអញ្ចឹងហ្នឹងហើយអូខេតោះទៅទៀតឥឡូវយើងដល់ level 10ហើយអ្នកនរគ្នាអញ្ចឹងកាន់តែពិបាកទៅពិបាកទៅហើយអូខេឥឡូវយើងតាមតំណើបន្តិចសិនយើងប្រយ័ត្នប្រយ័ត្នសិនបាទយើងទៅមុខវិញទៅមុខទៀតកុំតន់អាបិទច្រកខ្លួនឯងតើលេរួចអានេះអានេះអានេះគឺថាវេទនានេះខណារីប្រូអើយមកក្រោយវិញមកខាងនេះអឺអីមានស្អីទៀតណាតូកាឡាណាឈ្នះនេះហ៎ធ្លាក់ដូចទៅក្រោមដីហ៎អើយដល់កហ្មងតោះទៅទៀតអានេះគឺលវេរៀង10ហើយរៀងវេទនាបាល់ហ្នឹងមិនស្រួលលេងដែរហ្នឹងឥឡូវយើងចូលម្នេះវិញមកអូខេសុបោទេបាទម្នេះវិញមកម្នេះវិញម្នេះវិញអូខេម្នេះវិញមកម្នេះអឺទៀតអញអើយចប់ហើយចាញ់ចាញ់ទៀតហើយមើម្នេះអូខេងាយងាយសោះអ្នកនរគ្នាអត់ជួយប្រាប់ខ្ញុំផងណែណែដល់កហ្មងអ្នកនរគ្នាអូខេតោះ let's go ទៅវគ្គទៀតទៅអានេះមិនវិញវៃតោះការគិតបន្តិចណាមុំមុំបបាក់បន្តិចណាបងប្អូនមកខាងនេះវិញមកមកខាងនេះវិញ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 ទៅនេះវិញមកនេះវិញអូខេរួចរាល់ខប់សេរីឈ្នះទៀតហើយហើយចាំមើលប្រមាណវគ្គប្រមាណលវេបានចប់មួយវគ្គហ្នឹងណឹងហើយបើសិនជាអ្នកបងប្អូនចង់ឲ្យខ្ញុំសំណងពោខ្ញុំចង់លេងហ្គេមនៅភាសាទៀតឬខមមិនភាសាទៀតនិយាយថាលេងហ្គេមនៅដដែលប៉ុន្តែជាងលេងលេវតតអញ្ចឹងពួកឲ្យខ្ញុំលេងលេវដល់12ហើយអូខេឥឡូវយើងកុំឲ្យនិយាយច្រើនពេកយើងអូសម្នាក់តិចមកអានេះអាមិចទេនេះមកខាងនេះវិញមកចឹងហើយមកខាងនេះវិញមកអូទៅមុខបន្តិចឆ្វេងអូយម្នាក់វិញមកចឹងអូខេអូខេចាញ់ទៀតអើយសាមបដ ாய் ហើយខ្ញុំអាចលេងផុតមួយវគ្គហ្នឹងអត់នេះមកខាងនេះចឹងមកមុខតិចវិញមកខាងនេះមកនេះវិញអានេះចេះទៅចេះទៅតែអារម្មណ៍មកអីហ្នឹងកើតអត់ទេអូខេអត់អីអូឈ្នះហេលេងលេងសោះឈ្នះដែរអ្នកនរគ្នាអូខេហ្នឹងល្អមែនទេអូខេឥឡូវយើងតមកគេទៀតទីរៀងពិបាកសួរពិបាកស្រួលដែរហ្នឹងវាមិនស្រួលទៅពិបាកប្រមាណដែរតែគាត់ថាពិបាកដែរហ្នឹងហើយអូខេឥឡូវយើង
ាណាខាងណីនេះណាវិញមកខាងណាវិញមកខាងណាវិញស៊ីនេះអស់ស៊ីអស់ទៅហ្នឹងមកណាវិញមកអូខេអូស្រួលមែនតែនខប់ខប់ស៊ីទៀតបានមានអីទៀតនេះហ៎ហើយចាំមើលចប់ប៉ុណ្ណាចាំមើលអីយូរដែរហ្នឹងមិនលេងសើចទេបងប្អូននេះរៀងយូរមែនតែនអញ្ចឹងវីដេអូនេះប្រហែលជាត្រូវការកាត់ខ្លះហើយកន្លែងដែលខ្ញុំលេងទៅរៀងជឿយាវដោយសារខ្ញុំត្រូវការគិតអីចឹងមកខាងឆ្វេងមកហ្នឹងហើយហើយយ៉ាងមកយ៉ាងមកនេះមកខាងនេះមួយខាងនេះទៀតអូខេមកខាងនេះវិញអូរកកន្លែងស៊ីបានឃើញទៀតហើយអត់ជាបញ្ហាទេបងប្អូននេះខប់ស្រីអូខេឥឡូវយើងដល់ level 15ហើយអ្នកទាំងអស់គ្នាអូខេគឺថាយើងលេងឈ្នះហើយអ្នកទាំងអស់គ្នាយើងលេងឈ្នះហើយអូខេឥឡូវយើងទៅកន្លែង home យើងវិញយើងចូល home យើង story យើងមួយយើងបើកអស់នៅអូខេគឺនិយាយទៅត្រឹម level 15មួយវគ្គអញ្ចឹងវាមានប្រមាណវគ្គមើលសិន1 2 3 4គឺ4 5វគ្គ6 7 1 2 3 4 5 6គឺមាន6វគ្គអ្នកទាំងអស់គ្នាអញ្ចឹងគឺថាយើងលេងចប់មួយវគ្គហើយហើយត្រឹម level 15អូខេបើសិនជាអ្នកទាំងអស់គ្នាសំណូមពរឲ្យខ្ញុំលេងហ្គេមនៅភាសាទៀតនៅវគ្គបន្តទៀតកុំភ្លេចជួយ comment នៅខាងក្រោមវីដេអូនោះផងហើយជួយ like អ្នកមួយហ្នឹងហើយហើយវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានកុំភ្លេចចុច subscribe ដាក់ក្នុង channel like គេអីផងសូមអរគុណសូមគោរពនិងជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាទ